អឺហ្គេមបូកហ្គេមអីលើទូសាប់បន្ទាប់មកមានមានជាម៉ាស៊ីនហ្គេមបន្ទាប់មកការបិវត្តទៅលើហ្គេមលើកុំព្យូទ័រយ៉ាងដែរបន្ទាប់ពីបិវត្តមកនឹងឲ្យវាចាប់វាចាប់ដើមខ្លាចទៅជាប្រភេទហ្គេមដែលយើងអាចលេងជាមួយគ្នាបានតាមរយៈការប្រើទៅលើ network ចឹងអ្នកអនបានដឹងហើយថាមួយរយៈមុនគឺអ្នកអនធ្លាប់បានតាមបានជាក្រុមភីយ៉ុនកូរ៉េមួយដែលល្បីល្បីមែនតើភីយ៉ុននោះគឺមានឈ្មោះថា Sweet Game តែអ្នកអនបានដឹងហើយថាអឺអឺគេដើរប្រមូលអ្នកដែលគាត់ចង់បានលុយណាចង់បានលុយ គាត់អាចទៅលេងហ្គេមមួយហ្នឹងបានប៉ុន្តែការលេងហ្គេមហ្នឹងគឺតម្រូវឲ្យយើងយកជីវិតទៅបដូដើម្បីអាចទទួលបានលុយទាំងអស់ហ្នឹងអញ្ចឹងខ្ញុំគាត់លើកទីហោលេងនេះអូកាលហ្នឹងគឺរវ័យមិនទេតែដូចជាមួយនឹង speed game ប៉ុន្តែអ្វីដែលខ្ញុំលើកយកមកជាមួយនឹងថ្ងៃនេះគឺប្រភេទពួក game 5នេះបើគេហ្គេមលេងបានលុយនេះមែនជាប្រភេទពួក game Yeah شباب តោះពួកយើងនឹងរឿង speed game ណាអញ្ចឹងអមាញអាចមានការយកចំណាំ Yeah so យើងមកនិយាយអំពីវិស័យ gaming ម្ដងយល់ទេខ្ញុំគាត់លើឧទាហរណ៍ម្នាក់នេះយើងក៏លែកមកមើលពីការស្វែងយល់ពីជំនបត្តិរបស់យើងវិញអស់យ៉ាបេជាឆ្នាំមកនេះងាប់បានដល់ថាវិស័យវិស័យវិជាគឺវាចាំតែមានការរីកចម្រើនខ្លាំងមែនតើស្ងតើយើងស្មារតដប់ជាពិសេសគឺវិស័យ blockchain វិស័យ crypto NFT ហើយដែរទាំងអស់នេះគឺសិតតែជាអវ័យដែរមនុស្សនៅក្នុងសម័យថ្មីថើស្វែងយល់ បាទ3យើងអត់បានស្វែងយល់ឬមកយល់បានតាមតាមនៅថ្ងៃនេះប្រហែលជាដល់រយៈជាងគេតិចហ៎យាយពေါ်របស់អងគឺសិតតែជារបស់ដែលយើងគួរតែស្វែងយល់ទាំងអស់គ្នានៅក្នុងនៀបពីអនាគតអឺក្នុងក្នុងនាមជួយខ្ញុំជាអ្នកលេងហ្គេមនៅដល់បានស្គាល់ខ្ញុំដោយសារខ្ញុំជាអ្នកไลវ៍ស្ទ្រីមក្រាបចូលខ្ញុំបានដឹងពីច្រើនបច្ច័យទាំងក្នុងវិស័យហ្គេមហ្នឹងអ្នកបានដឹងថាវិស័យហ្គេមហ្នឹងចម្បងគឺវាមានជាលក្ខណៈ local game ទេអឺហ្គេមពូសហ្គេមអីលឺទូសាប់បន្ទាប់មកមានមានជា machine game បន្ទាប់មក គេអាចវាវ៉ាត់ទៅលើហ្គេមឬកុំព្យូទ័រយ៉ាងដែរបន្ទាប់ពីវាវ៉ាត់មកនោះគេចាប់វាចាប់ដើមខ្លាចទៅជាប្រភេទហ្គេមដែលយើងអាចលេងជាមួយគ្នាបានតាមរយៈការប្រើទៅលើ network នៅក្នុងម៉ាស៊ីនតែមួយឬមកការប្រើទៅលើខ្សែបណ្ដាញដើម្បីភ្ជាប់គ្នានៅក្នុងការលេងហ្គេមកុំព្យូទ័របាញ់តោបាញ់តោទូដូចលេង Counter Strike លេងអីហ្នឹងជា ហើយបន្តមកទៀតក៏ពីចាប់ដំវិបត្តិទៅមួយទៀតគឺជាប្រភេទហ្គេមអនឡាញដែលត្រូវការប្រភពអ៊ីនធឺណិតដើម្បីលេងជាមួយគ្នាដែលវាមានប្រភេទជាពួក MMO ពួកហ្គេម Mobile ពួកហ្គេមបាញ់នេះអូសតថ្ងៃគឺច្រើនណែន Battle យល់អញ្ចឹងទៅរហូតមកចាប់ដំមានមានបង្កើតចេញជាយើងអាចហ្គេមមួយហ្នឹងអាចប្រកួតគ្នាបានជាលក្ខណៈផ្សេងផ្សេងដែលត្រូវការប្រភពអ៊ីនធឺណិតដែលវាចាត់ត្រូវបានចាត់ទុកថាជាកីឡាអេលិចត្រូនិកដែលយើង អររាប់បច្ចលក្នុងប្រទេសនីមួយមួយដែលគេហៅថា eSports ណាហើយមកដល់សបថ្ងៃហ្នឹងនៅក្នុងឆ្នាំ2023យោងទៅតាម eSports Federation Cambodia ដល់ណាកីឡាលើកនេះទៀតត្រូវបានដាក់បច្ចលក្នុងក្នុង SEA Games ឆ្នាំ2023ដែរយ៉ាបច្ចលជាមួយកីឡាផ្សេងៗដែលគេទទួលស្គាល់ដោយទាត់បាល់ដោយបាយបាល់ទេឫអីណាអញ្ចឹងនៅក្នុងនោះក៏មានកីឡា electronic ទៀតដែរយ៉ាហើយវាស្ថិតនៅក្នុងចំណោមកីឡាដែលមានដល់40អញ្ចឹងឥឡូវយើងយើងនិយាយថាកីឡានេះក៏គេទទួលស្គាល់ជាផ្លូវការដែរសម្រាប់ប្រភេទពួក gaming ហ្នឹងយ៉ាហ្នឹងមិនស្័យ gaming មើ អរគ្នាយ៉ាដែលមានរង្វាន់មានអីដល់រាប់ពាន់រាប់លានដុល្លារចាស់ដៃនេះជាការប្រកួត Dota 2នៅមើលដល់40លានដុល្លារវ៉ាវនិយាយទៅខ្ញុំគិតថាបងប្អូនយើងដែលតែងតែរីករាយជាមួយប្រភេទហ្គេមអនឡាញទាំងអស់ហ្នឹងអឺបញ្ហាឆ្លាប់បានយូរបានដឹងច្រើនតើតើតើជាមួយនឹងការលេងទៅហ្គេមទៅលើការរកចំណូលស៊ីសែនដូចជាអឺដោយបើ Crab ហ្នឹងនរនេះការរកទៅលើ item ដើម្បី trade លក់អីចឹងទៅយើងអាចរកតាមរយៈការ trade item ការរក item លក់ការប្រកួតដើម្បីយកទៅប្រាក់នឹងពិនរង្វាន់ការថតវីដេអូរកចំណូលដូចខ្ញុំហ្មង អ្នកនៅញ៉ា লাই វ៍ stream ចាំសេងផ្សាយបន្តតាំងអស់នោះគឺសិតតែឯងរកចំណូលពីប្រភេទ online game ហ្នឹងតែសួរថាបងប្អូនមានដឹង VC សាស្ត្រណាផ្សេងទៀតអត់នៅលើវិស័យមួយហ្នឹងព្រោះបច្ចុប្បន្ន online game បានវិវត្តខ្លួនតើមកកម្រិតជាក់ដល់កែហានថាជាប្រភេទ game 5តើ game 5គឺជាអីក្នុងវីដេអូនេះខ្ញុំនឹងធ្វើការ explain ដល់បងប្អូននេះតើតាំងចាប់មុននឹងការលេង game ទៅលើរកចំណូលមកបែបទៀតញ៉ាពាក្យថា game 5នេះគឺជាពាក្យដែលគេហៅបច្ចុប្បន្នពីវីដេអូ game ជាមួយនឹង hero mytho ដែលគេថាថា fine nft វាជាប្រភេទពួក game five ដែលត្រូវបានគេបន្លំឡើងដោយប្រពៃណីជា blockchain ដែលអាចឲ្យនៅនរនេះខ្លាចជាម្ចាស់តែមួយគត់ទៅលើ item នៅក្នុង game ទាំងអស់ហ្នឹងនៅក្នុងការគ្រប់គ្រងទៅលើសម្ភារៈនៅក្នុង game ដូចជា អូសម្រាប់ play to earn គេហៅថាលេងហ្គេមដើម្បីរកចំណូលចឹងណាយ៉ាសហ្នឹងគេហៅថា game five នៅក្នុងបច្ចុប្បន្ននេះពពួក game five ត្រូវបានគេចាត់ទុកថាវាជា concept gaming មួយដែលកំពុងតែពេញនិយមម្ល៉េះនៅក្នុងវិស័យ blockchain ទាំងនរនេះជាផ្សំនេះយើងគឺចូលចិត្តជាមួយនឹងប្រភេទពពួក video game ដែលពពួកគាត់បានធ្វើការផ្លាស់ប្ដូរខ្លួនងាកមកចាប់អារម្មណ៍ជាមួយប្រភេទពពួក game ដែលប្រប្រើប្រាស់ជា blockchain នេះវាដោយសារតែយើងអាចលេងកម្សាន្តបានហើយយើងអាចចំណូលបានបន្ថែមទៀតវាខុសពីយើងលេងហ្គេមធម្មតាទូទៅណា yeah ハイ ਵੀ ធ្វើយើងចំណាញ់ពេលជាងយើងលេងហ្គេមធម្មតាយោឈរមែនតើអញ្ចឹងបងប្អូនបានដឹងរួចមោះហើយថាប្របៃនៃ gaming ទូទៅគឺគេហៅលក្ខណៈថា페트វិន페트វិននោះមិនបើសិនជាយើងចង់លេងហ្គេមមួយហ្នឹងឲ្យវាមើលទៅវាមានភាពទាក់ទាញឬមកក៏ទទួលបានលទ្ធផលល្អវាស្ញាក់គេវាស្អាតវាលុយអញ្ចឹងទៅអាហ្នឹងគេហៅថា페트វិនតែហ្គេមទាំងអស់ហ្នឹងវាផ្ដល់ការ kapsam ប្រត់មែនប៉ុន្តែយើងបើយើងអត់ចេះគ្រប់គ្រងទៅលឺអារម្មណ៍លុយ online បានល្អទេនៅពេលដែលយើងឈប់លេងហ្គេមហ្នឹងយើងនៅមាន ពេលវាយកយើងតែបានចំណាយចំនួនហ្នឹងគេទាំងអស់ហ្នឹងអ Play to win អាហ្នឹងលេងធម្មតាហើយហើយប្រភេទពួក game 5នេះគេហៅថា play to earn យេអឺវាហើយវាមានអាមួយទៀតគឺប្រភេទ to earn ដែរយេអញ្ចឹងចំពោះប្រភេទ game 5នេះវាផ្ទុយពី game ធម្មតាត្រង់ថាយើងអាចលេងតែមីចំណូលវិញដោយមានន័យថានៅពេលដែលយើងលេងប្រភេទ game ទាំងអស់ហ្នឹងវានឹងអាចយើងរកចំណូលបានតាមរយៈការចាយទៅលើចំណេះដឹងរបស់យើងវាមានផ្លាស់ដែរពីច្រើនគឺចំណាយធនធានដែរដើមទុន ជ the ាដ yeah. right. so ើម្បីធ្វើការប្រើប្រាស់ពលាដើម្បីវិនិច្ឆ័យទៅលើវាហើយមួយចំនួនតិចអាវាមានអារបៀបថាយើងត្រូវការចំណាយអថតិកាយើងមួយចំនួនខ្លះដើម្បីទៅវិនិច្ឆ័យទៅតាមប្រភេទរបស់វាដែរជាហើយនៅដល់ប្រកាសជាឆ្ងល់ថាប្រពုក Game Fight ហ្នឹងវាដំណើរការបានយ៉ាងដូចម្ដេចដូចញោមចាំជម្រាបនៅខាងលើហ្នឹងអញ្ចឹងចំពោះកចប់នីមួយៗរបស់វាវាអាស្រ័យទៅលើ Game ដែរវាបានដាក់ឲ្យអាស្រ័យទៅលើការៀបចំរបស់ Game ទាំងអស់ហ្នឹងអដែរញោមនឹងជម្រាបជូននៅអាប្រភេទនៃ Game Fight GameFi វាត្រូវបានបែងចែកជាពីរប្រភេទណាមួយគឺជាប្រភេទ NFT មួយទៀតគឺជាប្រភេទ DeFi នេះ NFT វាគឺជាទ្រព្យសម្បត្តិ digital ដែលគេបានចាត់ទុកថាវាត្រូវបានបង្កើតឡើងដោយប្រប្រើប្រាស់ជា blockchain ដែលវាមានតម្រូវគុណដែលมันឲ្យខ្លាំងម្ល៉ំបានពីម្ចាស់ដើមជាទូទៅ GameFi ដែលគេប្រប្រើ NFT ហ្នឹងអ្នកលេងនឹងអាចខ្លាចជាម្ចាស់កម្មសិទ្ធិដូចជារូបភាពសัตว์ផ្ទះនិង item ជាច្រើនផ្សេងទៀត យោងទៅតាមខទសម្បត្តិឌីជីថលដែលប្រប្រយោជន៍ជីវប្រឡុកឆ েইন ហ្នឹងដែលអ្នកលេងអាចនឹងចំណាយឋិតិកាដោយប្រប្រះជាគ្រីបតូរបស់ពួកគេដែលសម្រើឲ្យនៅក្នុងហ្គេមហ្នឹងគេតម្រូវឲ្យយើងធ្វើការទិញដើម្បីយកតកែលល្មော်ឬក៏បង្កើតអំណាចនៅក្នុងហ្គេមដើម្បីធ្វើឲ្យរបបសង្ខអស់ហ្នឹងវាកាន់តែមានតម្លៃឬមកវិញនឹងធ្វើឲ្យមានតម្លៃជាមុនឬមកធ្វើឲ្យអ្នកលេងហ្នឹងក៏មានអំណាចនៅក្នុងការប្រកួតប្រជែងបានជាមុនទៅឧទាហរណ៍ទីមួយយើងទិញไอធីមដើម្បីចូលទៅលេង event នៅក្នុងហ្នឹងដើម្បីប្រកួតប្រជែងព្រោះហ្គេមហ្គេមភិកជ្រន់ យ <laughs> ើងមានវា5ពីចរ shop ថ្ងៃគឺបែបហ្នឹងយើងត្រូវការចាយទុនដើម្បីទៅរកចំណោទ time នេះការតេញទៅលើប្រភេទ land ហៅថាដីផ្ទះហាងនៅក្នុង game ដើម្បីរក្សាទុកឲ្យវាอยู่ទៅវាឡានថ្លៃចឹងទៅនេះការតេញទៅលើ hero ដើម្បីយកទៅប្រកួតអញ្ចឹងទៅនេះ Asia Infinity ត្រូវការតេញអាស្រ័យទៅលេងអញ្ចឹងទៅនេះឬも game Athena អូចាំខ្ញុំជិះឆ្អន់នេះបាទវីតាមីនប្រភេទជិះឆ្អន់នេះជាប្រភេទពួក game អន្នទីហ្នឹងបើប្រភេទពួក defy ប្រភេទ đu ពពូ DeFi វាតាក់ទងជាមួយនឹងការផ្ប្រលលុយដែលយើងអាចត្រូវការទៅលើអាញាកដាលដើម្បីគ្រប់គ្រងទៅលើចំណុះយើងហ៎ដោយក្នុងធនាគីដែរវាចំណុះមុខដោយប្រភេទប្រើប្រាស់ជាប្លុកឆ েইন ដែលវាចំណុះទៅជាការធ្វើកិច្ចសន្យាក្នុងបច្ចេកបោះហ្គេម5មួយចំនួនដែលវាពេលខ្លះវាក៏មានជាប្រភេទពួកហ្គេមបលីងដែរដែលហៅថាជាប្រភេទពួកល្បែងជីសងអីចឹងប្រភេទស្រីអញ្ចឹងក៏មានដែរគេចូលតែយើងត្រូវការគេខ្លះដើម្បីចូលទៅកានលេងហ្គេម5ទាំងអស់ហ្នឹង អរនិយ <t> ាយទៅពីច្រើនគឺគេតម្រូវយើងមានកាបូប wallet មួយពីច្រើនគឺគេប្រើ meta mask ហើយហ្នឹងដែលដែលវាមានតែមួយគត់អ្នកប្រព្រះដោយវាប្រព្រះដល់វាប្រើ chain នៅក្នុងការផ្ទេរពតជាមួយហ្នឹងអឺយើងថាណាគេជាជាជាអាចឲ្យប្រកាសហើយកាបូបនោះវាថយតាស៊ីនេះជាមួយនឹង crypto ដែរ game គេតម្រូវយើងលេខឧទាហរណ៍ដូចជា infinity វាត្រូវការយើងមានកាបូបដែរមានកាក់ ethereum អីចឹងណាយេសូការបញ្ចូល crypto ឬមួយឲ្យមួយទៅកាន់កាបូបវាស្អ្វីលតម្រូវការរបស់ game ថាញ់អ្នកលេងដែរ អរវាតម្រូវនៅនរនេះព្រោះប្រជាចិលាណគ្រីបតូឬមកជាអីផ្សេងហើយវាគិតកាហ្វេអញ្ចឹងណាអឺ ட் ្រេតទ្រេតមកវាអស់លុយជ្រនដែរឧទាហរណ៍ហ្គេមផ្លាប់វាតម្រូវយើងត្រូវមានមេតាម៉ាស់ក្នុងទិញគ្រីបតូស្រីផ្សេងពីទីផ្សារឆេញអីមកបញ្ចូលភ្ជាប់លេងវាជាដើមអញ្ចឹងដែរការទិញសំសម្ភារៈធប់សម្បត្តិឌីជីថលអីឡេងជាទូទៅប្រភេទពួកហ្គេមវាយភីជ្រនតាមបីត្រូវថាប្រយោជន៍និងផលសន្មត់វាណត្រូវទិញសំសម្ភារៈវាដែរ ដល់ម្លូវឲ្យយើងមានមុនមុនយើងចង់ចូលទៅលេងហ្គេមរបស់នាងឧទាហរណ៍ដូចជា ASEAN Infinity នេះហើយយ៉ាងហោចណាស់ក៏ត្រូវតែមានអឺអាស៊ីបាន3ចេះដើម្បីចូលលេងយើងត្រូវការទិញឲ្យបាន3ដើម្បីយើងបានចូលលេងអញ្ចឹងណាយេយេបច្ចេកនៃហ្គេមវិញខ្ញុំលើឧទាហរណ៍មួយដូចជាប្រភេទ អឺ ASEAN Fortnite ហ្នឹងទី1វាគឺជា online game មួយដែលវាប៉ឹងទៅលើ NFT ដែលវាត្រូវបានផលិតឡើងដោយ Studio មួយនៅក្នុងវៀតណាមដែលមានឈ្មោះថា Sky Mavis ហើយវាប្រប្រើជាប្រភេទ cryptocurrency ដែលជាកាក់ក្នុងកាក់ SLP yeah ហើយជាមួយនឹងកាក់ Ethereum ថ្មីយ៉ាំបីយកមកយកវាចឹងណាហើយ game នេះវាធ្វើឲ្យអ្នកលេងគាត់អាចប្រមូលឲ្យឈឹមយកទៅវាយគ្នាយាននត្រាក់គ្នាគេថាថាជាទូអង ASEAN ASEAN ហ្នឹងជា អរដែល uh, វ uh, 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 that, ាជាទ្រព្យសម្បត្តិឌីជីថលគេហៅថា NFT ហ្នឹងឯងយះមួយទៀតអឺ decentralized decentralized web ជាជា visual visual world មួយដែលវាដំណើរការបាននៅលើលេងនៅក្នុងមានហាងមានអីចឹងហើយមាន event ផ្សេងៗនៅក្នុងនោះចឹងចង់វាគេហៅថាវាជាទ្រព្យសម្បត្តិអឺដែលវាអត់មានរូបរាងទេព្រោះវាជាទ្រព្យសម្បត្តិឌីជីថលប្រើប្រាស់ជាអញ្ចឹងណា decentralized តាំងពីដើមឆ្នាំ2021មកនៅលេងមហិយ1500នេះអីហ្នឹងមួយថ្ងៃឯងតែ3ខែក្រោយគឺ មកថ្ងៃមានអ្នកលេងដល់ឡើយ10000នាក់តែថ្ងៃថ្ងៃនេះគឺរាប់ម៉ឺនអ្នកអពប៉ុននេះសោដីនេះក្នុងនោះគឺថ្លៃមិននេះមានតម្លៃដល់រាប់រយដល់ជាដុល្លារអ្នកននេះមានមានច្រើនពី Pocket Gamer នាទីខ្ញុំមកប្អ្អោះនេះមិនមានច្រើនថ្ងៃនេះហើយនៅក្នុងឆ្នាំនេះគឺមានប្រជិក NFT កាន់ច្រើនចាក់តាំងពីមុនដល់ពូក Game 5ទាំងហ្នឹងវាមានការច្រើនខ្ញុំមកជាជាជំនួយទាំងអស់ហ្នឹងតែបើហ្នឹងអាច support ខ្ញុំនេះអឺនិយាយតែហ្គេមតែខ្ញុំមិនលើកឡើងយោអ្ហ៎មិនមានខំជាអត់ទីហោះខ្លះខ្លះទេតាមព តែនិយាយថាស្ងតែរាប់រយហ្គេមមកដល់បច្ចុប្បន្ននេះតាក់ទងជាមួយនឹងហ្គេម Fake Game 5ហ្នឹងវាប្រហែលវាមានដូចជាមະនាងឡានមະនាងម៉ូតូជាក់ជាមានបែថយ RAM នេះតែសម្រាប់ខ្ញុំវិញខ្ញុំជា BD បងខ្ញុំក្នុងបច្ចុប្បន្នហ្នឹងខ្ញុំអត់អត់ទាន់ចាប់អារម្មណ៍ជាមួយពួកហ្គេម5ទាំងអស់ហ្នឹងដោយសារតែវាអត់ទាន់មានអីដែរវាមើលទៅវា interested សម្រាប់ខ្ញុំនៅក្នុងនេះខ្ញុំធ្លាប់តលេងហ្គេម កំសាន្តជជ្រនវាមាន graphic ល្អវាមានបាទធវាវាប៉ឹងទៅលើ skill ឬអីចឹងណាតែពពក game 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 fight ដែលមានបច្ចុប្បន្នអត់អត់តមានប្រភេទពុក game នរបស់ហ្នឹងឯងវាជ្រនគឺ game ثر តែយើងត្រូវការចម្លាយលុយដើម្បីយកទៅលេងហើយយើងត្រូវការប្រើពេលវេលាដើម្បីលេងវាអត់តអារបៀបមាន challenge អីវាមើលទៅវា surprise ដូចនឹងនេះតែខ្ញុំសង្ឃឹមថាមានការបិវត្តនៅពេលក្រោយអាចក្នុងឆ្នាំ2022នេះមានជ្រនពូមាន studio game នំនំជ្រនចាប់ដល់ convert ខ្លួនទៅជាប្រភេទពុក game បានណាហ៎អញ្ចឹង អ uh, um, so yeah. uh, so oh, really? ឺវាធ្វើឲ្យអឺវាអញមិនមានការចាប់រំអំទៅខាងមុខបើសម្រាប់ខ្ញុំ ID របស់ខ្ញុំខ្ញុំអត់ធានចាប់រំអំបានទេ។វាច្រើនវា3មនុស្ស3មនុស្សបិទយាខ្ញុំមកត្រឡប់វិញខ្ញុំគ្រាប់ទៅលេងហ្គេមរុះរើដោយឲ្យយើងទៅលេងហ្គេមចឹងចឹងអង្គុយរហល់លុយក៏ចេះលេងនិយាយទៅបុគ្គលវារហល់លុយអត់អត់ចេះលេងខ្ញុំអាចនិយាយបានថាបច្ចេករបស់ហ្គេម Free ទាំងអស់នេះវាកាលណាស់តម្លៃគឺអាចថាแนะលេងច្រើនពេលណាអ្នកមានអ្នកលេងច្រើនគឺវានឹងកាលណាស់តម្លៃខ្លាំងអញ្ចឹងវាអាស្រ័យទៅលើអ្នកលេងណែហើយ អ្នកចាំបសិនជាគាត់លេងត្បូងគេអ្នកមកក្រោយក្រោយគាត់មានមនុស្សច្រើនកាន់លេងអឺវាធ្វើឲ្យហ្គេមហ្នឹងវាកាន់តែមានតម្លៃไอធីមនៅក្នុងហ្នឹងកាន់មានតម្លៃយើងកាន់តែយើងអ្នកមុនគឺងាយស្រួលក្នុងការអឺអញ្ចឹងដូច The Sentinel អ្នកដែលលេងត្បូងត្បូងមកមកឡើយឡើងសិទ្ធិអស់ហើយតែអ្នកទៅក្រោយក្រោយមិនងាយទេអនេអ្វីឲ្យធ្វើអីអត់ EU League is not easy you have a seniora យ៉ាអញ្ចឹងបងប្អូនចង់ចូលលេងហ្គេមណាមួយខ្ញុំប្រាក់មកបងប្អូនជាខ្ញុំដូចយល់អត់ resource មកក៏សູ້ទៅកាន់មាត់ភាក់អ្នកទាំងអស់គ្នា តែកំពុងតែលេងហ្គេមទាំងអស់ហ្នឹងជាជាសំនួរណាស់ថាចូលគេមិនដំបងថាយើងចូលគេថាតើយើងចំណាយប៉ុណ្ណេះយើងត្រូវការពេលវេលាប៉ុន្មានថ្ងៃប៉ុន្មានខែទើបអាចយើងរួចដើមវិញបានហើយចាំយើងសម្រាប់ចិត្តយកមកធ្វើផែនរបស់យើងព្រោះប្រភេទពួកហ្គេម5រហងៃវាមានដែរហ្វ្រីហ្គេមមិនដែរណាស់ថាចំណាយពេលវេលាកាត់ឲ្យយូរអើថាបិជ្រនបពួកហ្គេម5ដែរត្រូវការយើងទិញឥធិធានដើម្បីចូលលេងអីហ្នឹងវាមិនស្អីយូរហ្មងប៉ុន្តែ ជឿធ ời <laughs> ការពែលៀសសិក្សាដែរអាហ្នឹងក៏ប្រយ័ត្នដែរអាខ្លះបានច្រើនមែនរបៀបថាឲ្យដូច Share Return យេហានឯភ័យក៏ខ្ពស់អឺចណូលបានកាត់ឲ្យច្រើនមកវិញឆ្លៃហានឯភ័យក៏វាខ្ពស់ដែរអញ្ចឹងវាប៉ឹងលឺខ្លួនឯងឯអ្នកនរនេះហើយវីដេអូដែលខ្ញុំធ្វើនេះខ្ញុំក៏ចង់ចែកមម្លែកជូនអ្នកនរនេះខ្ញុំអត់មានបំណងណាដើម្បីឲ្យបងប្អូនទៅលេងហ្គេមទាំងអស់ហ្នឹងឯងនៅក្នុងការចូលរួមបើសិនជាបងប្អូនចង់ចូលរួមវាគឺជាកាសម្រាប់ចិត្តបងអ្នកនរនេះឲ្យទៅទស្ស

បានញុំផ្លាត់តលេងហ្គេមបាញ់វាលេងហ្គេមអីដល់បាបឆាឡែនមូបាលុយអីចឹងដល់តើឲ្យលេងពួកហ្គេម5បេឆានអ្គួយចុចអ្គួយចុចចាំយកអែរតរ៉ុបចាំយកនេះអ្គួយអ្គួយចេញវៃនេះដាក់ទឹកពោះជិនដាក់អីសោះយាញុំញុំនៅដល់តំចេះលេងអត់ចោលចិត្តញ៉ៃឲ្យធ្រងគឺអត់តន់ចោលចិត្តចឹងអឺចាប់មើលគ្នាបន្តិចទៀតញុំនឹងព្យាយាមតាមបាននឹងអាប់ដេតជូនព័ត៌មានជូនអ្នកទាំងអស់គ្នាអេនីវ៉េយាអរគុណអ្នកទាំងអស់សម្រាប់ការតាមដានទស្សនានៅ អប្សិនជាមានពាក្យបိတ်កំហុសខ្លះដល់មកក៏ផាខាត់សម្បត្តិណាបងប្អូនអាចបន្ថែមគាត់ដើម្បីចៃម្នលចមេះដងនេះទៅជាមួយគ្នាពីព្រោះថាខ្ញុំតាម្នាក់ខ្ញុំក៏អាចស្រង់បានអស់ដែរខ្ញុំព្យាយាមចែកឲ្យវិញដែលខ្ញុំមានខ្ញុំធ្វើទៅបានជូនអ្នកទាំងអស់នេះហើយបងប្អូនចង់តាតាមតាមជាមួយនឹងអីគ្រូសៀវខុនទិនមកខ្ញុំបន្ថែមទៀតអ្នកណាខ្លះជាស াপ ផតខ្ញុំបាទពីព្រោះថាកាលខ្លះជាស াপ ផតទៅអ្នកទាំងអស់នេះក្នុងខែនេះគឺជួយខ្ញុំបានច្រើនណាស់តែ Facebook ប៉ុណ្្នេះឲ្យខ្ញុំទទួលដល់15ដុល្លារ ហើយយើងក៏មានការដោះដូរគ្នាដែរព្រោះខ្ញុំក៏មានវីដេអូជាច្រើនដែលបកប់នៅក្នុងនាម supporter ហៅ3 share idea ជូនអ្នកនរវិញក្នុងការ support អ្នកនរជាពិសេសពេលអ្នកនរមានបញ្ហាស្រីសេតែតាន់ជាមួយនឹងរឿងនោះផងអត់ចូលកន្លែងណាអាចសួរខ្ញុំបានខ្ញុំក៏អាច inbox អ្នកនរជាមួយនឹងឆាតក្រុមយើងដែរសម្រាប់ supporter anyway ខ្ញុំអរគុណជ្រាលមែនទែនសម្រាប់ការចំណាយពេលពេលវេលាដ៏មានតម្លៃរបស់បងប្អូននៅក្នុងការតាមដានជាមួយនឹងវីដេអូមួយនេះហើយនឹងការចែកមតិវីដេអូមួយនេះទៅកាន់គ្នាយើងផ្សេងៗទៀតអរគុណជ្រាលអ្នកនរយើងនឹងជួបគ្នានៅ